បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទគឺឮសំឡេងចម្លែកចេញពីក្រោមដីយ៉ាងជ្រៅប្រើ Escava Escara តើជីកកោះ6ម៉ោងទើបឃើញការប៉ັດបាទចង់ដឹងថាឮសំឡេងអ្វីទៅយើងទៅតាមដានទាំងអស់គ្នាមានរឿងរ៉ាវដែលយើងមិននឹកស្មានជាច្រើនតែងតែកើតឡើងនៅគ្រប់ពេលនិងគ្រប់ទីកន្លែងជុំវិញខ្លួនយើងខ្លះជារឿងល្អខ្លះជារឿងគួរឲ្យអាណិតអាសូរឯខ្លះជាតិឯខ្លះទៀតជារឿងដែលរន្ធត់តក់ស្លុតនឹកស្មានមិនដល់ជាដើមចំណែកឯហេតុការណ៍ខាងក្រោមនេះវិញជារឿងគួរឲ្យងើយឆ្ងល់បំផុតមួយដែលគេបានឮសំឡេងងងៅងងៅចេញពីក្រោមកំរាលកៅស៊ូដ៏ជ្រៅនៃកន្លែងចតរថយន្តមួយស្ថិតនៅសង្កាត់ដននីនៅទីក្រុងមួយនៅប្រទេសអង់គ្លេសរហូតមានការជួលបុគ្គលិកជំនាញ6ចំនួន6នាក់ឲ្យគាស់មើលប្រដាប់ដោយកូនអេស្កាវ៉ាស្ទ័រម៉ាស៊ីនកាត់ដែកនិងប៉ែលជាដើមបន្ទាប់ពីគាស់រយៈពេល6ម៉ោងទើបគេដឹងថាសំឡេងនោះគឺជាសំឡេងសត្វសនក់កំសត់មួយក្បាលដែលបានជាប់ក្នុងបំពង់ក្រោមដីប្រមាណជា4ថ្ងៃឯណោះអ្នកទូរស័ព្ទហៅក្រុមសង្គ្រោះនោះគឺជាម្ចាស់ឆ្កែដែលជាប់តែម្ដងដំបូងពួកគេគិតថាស្ត្រីជាម្ចាស់ឆ្កែនេះឆ្កួតហើយព្រោះអ្នកស្រីគិតថាមានសនក់ហៅនៅក្រោមដីដែលមិនមានប្រឡោះណាមួយអាចចូលរួចបាននោះបន្ទាប់ពីកាត់កំរាលកៅស៊ូរួចរាល់អ្នកសង្គ្រោះបានប្រើអេស្កាវ៉ាទ័រជីកកាយដល់បំពង់ទុយោរួចប្រើម៉ាស៊ីនកាត់បំពង់ទុយោតែម្ដងក្រោយកាត់រួចពួកគេក៏ឃើញកូនសនក់ស្គមកំព្រឹសមួយក្បាលស្ថិតនៅក្នុងបំពង់ទុយោធំនោះក្នុងសភាពភ័យតក់ស្លុតរួចពួកគេក៏បានលូកលូនចូលទៅចាប់តែម្ដងកូនឆ្កែញីនេះត្រូវម្ចាស់វាដាក់ឈ្មោះថាលូលូបានបាត់ពីផ្ទះជាច្រើនថ្ងៃអ្នកសង្គ្រោះបានសន្និដ្ឋានថាកូនឆ្កែនេះអាចបន្តជីវិតរស់នៅក្នុងនេះបានគឺដោយសារវាផឹកទឹកបំណក់ទឹកនៅជាប់តាមបាតទុយោទោះបីជាយ៉ាងណាម្ចាស់ទាំងក្រុមសង្គ្រោះនៅមិនទាន់ដឹងថាកូនឆ្កែនេះចូលទៅក្នុងទុយោនោះបានដោយរបៀបណាទេបាទអត្ថបទនេះគឺខ្ញុំបានដកស្រង់ចេញពីគេហទំព័រ Morning Fresh ផងដែរបាទនេះគឺជារឿងដែលគួរឲ្យចម្លែកមួយដែលកូនឆ្កែមួយក្បាលគឺបានទៅនៅក្រោមដីកំរាស់ជាច្រើនម៉ែត្រផងដែរបាទគឺនៅក្នុងបំពង់លូហើយបានម្ចាស់ក៏បានហៅក្រុមអ្នកសង្គ្រោះនោះក៏មកជួយសង្គ្រោះគឺជីករយៈពេល6ម៉ោងឯណោះបាទគឺមិនដឹងថាយ៉ាងណាទើបអាចសម្លេងកូនសនក់នេះឮដល់ខាងក្រៅផងដែរបាទគឺកំរាស់ក្រាស់ដែរហើយឮដល់ខាងក្រៅបាទជារឿងមួយដែលចម្លែកមែនហើយអ្វីដែលចម្លែកនោះថាតើកូនសនក់ញីមួយក្បាលនេះគឺអាចចូលទៅក្នុងនោះបានដោយរបៀបណាបាទនៅពេលនេះក៏មិនទាន់មានអ្នកណាដឹងដែរថាសំណក់មួយក្បាលនេះអាចចូលទៅដល់ក្រោមដីនៅក្នុងលូបំពង់ទុយោនេះបានដោយរបៀបណាដែរបាទបើសិនជាមានព័ត៌មានថ្មីអាប់ដេតពីព័ត៌មាននេះ Channel Server នឹងនាំជូននៅប្រិយមិត្តជាបន្តទៀតផងដែរបាទនៅពេលនេះ Channel Server សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមជួយចុច Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា